ជាតិទី2ត្រូវជាគូទី4តាមពេលរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី1បាទទាត់ប្រយ័ត្នប្រយែងតិចបាទកន្លែងនេះកន្លែងគេហាមខត់លោកឆ្វេងបាទសម្រាប់ផលសុភ័ណ្ឌ3 4ប្រកួតចុងក្រោយគេឈ្នះទាំងអស់តែម្ដងអេគេចាញ់មួយបាទឈ្នះហ្វាមវិឆ័យទឹក2គេឈ្នះបាក់ចូលទឹក4គេជួបបាក់ចូលម្ដងទៀតសងសឹកឈ្នះទឹក2វិញហើយគេចាញ់ហ្វុនលួងនៅស្ថានីយ៍ទូទួលផ្សេងដល់បន្ទូទេអញ្ចឹង3 4ប្រកួតចុងក្រោយឈ្នះ3ចាញ់1អត់បញ្ហាទេតែបើឈ្នះគឺឈ្នះសន្លប់ទាំងអស់តែម្ដងគាត់មកជើងស្ដាំរបស់ផលសុភ័ណ្ឌលោកឆ្វេងទាត់ក្រោមរបស់បង្គុលខៀវលោកយ៉តបាទលោកយ៉តបាទពោះថ្ងៃនេះសេភ័ណ្ឌបានដៃគូថ្ងៃប៉ះរៀងទៀបជាងបាទទាត់ឆ្វេងរបស់លោកយ៉តហាក់ឆ្វេងមកជើងល្អណាស់ដួលបាត់ទៅហើយបាទលឺតែខ្ទៀងបាទទាត់ក្រោមមកផលសុភ័ណ្ឌលោកឆ្វេងទាត់ក្រោមផលសុភ័ណ្ឌបាទបញ្ញាជូនលោកអ្នកច័ន្ទលីបាទម្ចាស់ការ៉ាស់ឡានការ៉េ9ជាប់សារសំណង12និងបងប្អូននៅក្នុងការ៉ាស់ទស្សនាកំសាន្តមកដែរនៅក្នុងរាត្រីយប់ថ្ងៃសុកនេះមិនចោលទេបាទគឺផ្ដាល់បាយ័នចូលចិត្តទស្សនាមែនតើពូគូឡឡមើលបាទរឿងអីមិនចាំទស្សនាបាទទាត់ក្រោមមកផលសុភ័ណ្ឌបាទលោកយ៉ននេះនៅតែសោចញញឹមលោកមកជើងក្តារមុខធាក់វាយស្ដាំមួយទាត់ក្រោមផលសុភ័ណ្ឌចាប់ទឹកទី1ចាប់ទឹកទី1ទឹកទី2បាទទឹកទី2 round 2កម្ពុជាបង្គុលក្រហមខៀវកីឡាករបរិជានិច្ចថៃអញ្ចឹងក៏ផ្លេចថ្ងៃស្អែកបាទពីរគូនៅសង្វៀនស្ទឹងមន្ជ័យនេះម៉ោង3ផ្សាយជូនទស្សនារហូតដល់ម៉ោង5បាទកម្ពុជាមានវងណយហើយនឹងយេនីណាគេនឹងប៉ះថៃដូចគ្នាអញ្ចឹងក៏ផ្លេចមកចូលរួមទស្សនាជួយលើកទឹកចិត្តគ្រប់ត្រនៅកីឡាករកម្ពុជាយើងផងបាទបងប្អូនទឹកទី2ហើយផលសុភ័ណ្ឌបាទខាងថៃតូចច្រឡឹងតែម្ដងអើតូចតែមានតែយើងមិនដឹងថាសមត្ថភាពគេប៉ុណ្ណាទេចាំមើលបាទអញ្ញាកណ្ដាលក៏លោកឡៅស៊ីណាទាត់ក្រោមមកសុភ័ណ្ឌបើតែចំបាទរៀងតកិច្ចប៉ះដែរបាទអត់បញ្ហាទេអេបាទទាត់ដូចចំតែរត់តែកន្លែងនឹងតែម្ដងថ្ងៃនេះអើពីជន់សុភ័ណ្ឌទាត់ជើងនេះបើតែខាងថៃនឹងគេកិច្ចទៅចំតែកន្លែងនឹងអើបាទជូនរូបភាពតបងសួនសាងនៅកោះកុងបងហាក្រុមសីស្លាប់កោះកុងហើយនឹងបងប្អូនក្រុមសីស្លាប់កោះកុងទាំងអស់បាទពេញចិត្តផ្ដាល់បាយ័នទស្សនាពេលនេះអញ្ចឹងជូនរូបភាពទស្សនាដល់ជួចិត្តរវាងផលសុភ័ណ្ឌជាមួយនឹងកីឡាករថៃនេះបងបាទធួនទៀតទាត់មកជើងស្ដាំបងផលសុភ័ណ្ឌល្អមែនទែនវាយឆ្វេងទាត់ឆ្វេងរបស់លោកយ៉តបាទលោកយ៉តឈ្មោះរបស់គេលោកយ៉តឈ្មោះព្រោះមែនទែនហើយប្រកួតបន្តទៀតទាត់ក្រោមរបស់លោកយ៉តសងវិញភ្លាមភ្លាមពីសុភ័ណ្ឌទាត់មកជើងឆ្វេងកាត់ចានលោកយ៉តជាប់គុំហើយស្ដាមរបស់សុភ័ណ្ឌប្រកួតចុងក្រោយស៊ីបាក់ចូលទឹកពីណាផលសុភ័ណ្ឌណាលោកយ៉តនេះរឿងកន្លែងកន្លែងដែរតែស្ដាយដែរប្រកួតចុងក្រោយរបស់លោកយ៉តស្លាប់របស់ជនជាតិថៃដូចគ្នាចូលវាយឆ្វេងឆ្នាំទាត់ក្រោមមកសុភ័ណ្ឌបាទសុភ័ណ្ឌនេះមកយកគ្រប់គ្រឿងបាទលេងសើឲ្យបានទេកែងក៏ល្អកដាប់ដៃក៏ល្អជើងក៏ល្អប៉ុន្តែខ្ទាស់ដួលមួយហើយបាទដួលពីរដងហើយសុភ័ណ្ឌឆ្វេងអនណាសុភ័ណ្ឌទាត់ក្រោមមកសុភ័ណ្ឌទាត់ឲ្យដកថយមកវិញសិនលោកយកថាដូចជាមិនខ្ជិលឈឺចូលវាយស្ដាំមកជើងឆ្វេងកាប់ចានបាទបណ្ដៃលោកយកថាអើយអត់បញ្ញាទេព្រោះអត់ចំចំណុចសំខាន់របស់ខ្ញុំអើយលោសុភ័ណ្ឌទាត់ឲ្យចំមើលខ្ញុំសន្លប់ឲ្យមើលណាវាយស្ដាំមួយវាយឆ្វេងវាយឆ្វេងស្ដាំសងដូចគ្នាល្អណាស់តែសុភ័ណ្ឌលះជាងលោកឆ្វេងទាត់ឆ្វេងរបស់លោកយកដកថយសុភ័ណ្ឌតាមវាយឆ្វេងស្ដាំថយមកវិញសិនចាប់ទឹកទី2ចាប់ទឹកទី2
គូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី3រ៉ុនស្រីទឹកទី3សម្រាប់ការប្រកួតផលសុភ័ណ្ឌហើយនឹងអ្នកប្រដាល់ថៃបាទអ្នកប្រដាល់ថៃនេះនៅគឺស្រាកែវលោកចតស៊ីតសកេបាទស៊ីតសសកូនសកេទៅបានហើយបាទទៅបានហើយលោកបាទអានឈ្មោះមិនទាន់ចប់ផងផងហើយក៏ទៅហើយបាទងើបបានឬមិនរាប់ហើយរាប់ហើយ7បាទចាំមើលកន្លែងនេះ9អូជើងក្រោមបាទអា10ចប់ស្របក្របហើយបងប្អូនអ្នកខាត់ស្វាយរៀងក៏ថាពេញចិត្តហើយគូនេះបាទមើលមិនទាន់ជក់ភ្នែកផងជាពិសេសបងប្រុសប៉ាងជឿនបាទបងប្អូនកងរាជអាវុធហັດពេញតែម្ដងខាត់ស្វាយរៀងបាទកំពុងតែមើលមើលហើយក៏មិនទាន់អស់ចិត្តផងសន្លប់បាត់ទៅបាទអាវុធជើងក្រោមមកប៉ុនសពននេះមិនធម្មតាទេអូប៉ុនសពនខ្លាំងជាងគេគឺជើងក្រោមហ្នឹងហើយមើលជើងទូចទូចទេតែទួតតែកម្លាំងខ្លាំងមហាកម្លាំងដែរហ្មងជើងនេះបាទលើសពគ្រប់បផសពនហ្នឹងបានត្រឹមតែ3ទឹកទេបាទ3ទឹកមកវាយជាមួយផសពនតើសិក្សាពីផសពនតិចតើមើល YouTube ឲ្យញាប់បាទមើលច្បាស់កើតក្រហមកីឡាករផលសពនទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវបោះបង់ការប្រកួតនៅក្នុងទឹកទី3បាទ